អង្គុយរំលឹកគ្រាស្នេហាបងនឹងជីវ៉ាធ្លាប់តែនៅជិនគ្នាតែពេលនិងបាត់បងរូបពុំងាតើយើងអាចក្បែរគ្នាម្ដងទៀតបានទេបងនៅតែមិនអាចបំភ្លេចរូបអូនតើរូបមាស្ងួនអូននៅនឹងបងទេក៏ដឹងហើយពេលនេះរូបស្រងមៀងមេអូនមានគេដើម្បីបំភ្លេចរូបបងពេលដែលយើងចាប់ផ្ដើមស្នេហាបងនឹងរៀបរាដូចជាមាននិស័យតែពេលនោះចិត្តពួកយើងនៅក្មេងខ្ចីចិត្តអើយចង់រៃប្រឡៃស្នេហ៍យើងទាំងពីរដល់ពេលមួយពួកយើងឈានដល់ផ្លូវបែកមិនបាច់ប្រកែកព្រោះនេះជារឿងព្រំលីងខិនពេលវេលាជានាងបង្ខំបង្ខិនឲ្យយើងឃ្លាតពីគ្នាព្រោះពេលនេះស្នេហាទៅឈានដល់ផ្លូវបាញ់ចំតើអូនអាចវល់រកបងម្ដងទៀតបានទេដើម្បីបងភ្លេងរូបបងពេលដែលយើងចាប់ផ្ដើមស្នេហាបងនឹងរៀបរាដូចជាមាននិស័យតែពេលនោះចិត្តពួកយើងនៅក្មេងខ្ចីចិត្តអើយចង់រៃប្រឡាយស្នេហ៍យើងទាំងពីរដល់ពេលមួយពួកយើងឈានដល់ផ្លូវបែកពេលលាជាអ្នកបង្ខំបង្ខិនឲ្យយើងឃ្លាតពីគ្នាក៏ដឹងហើយថារូបអូនមិនអាចត្រឡប់ក៏ព្រោះពេលនេះស្នេហាទៅឈានដល់ផ្លូវបាញ់ចំតើអូនអាចវល់រកបងម្ដងទៀតបានទេអូនអ្នកស្មោះបងគឺជាអ្នកក្បត់អូនទ្រាំអត់ធ្មត់ក៏ព្រោះតែអូនស្នេហ៍បងដល់ពេលនេះទៅបងដឹងរឿងខុសឆ្គងដែលបងធ្លាប់រំលងអូនពីមុនឲ្យបងសុំទោស